ក្រុមហ៊ុនស្វាយចន្ទីបានបញ្ជាក់ថាស្វាយចន្ទីដែលមានតម្លៃខ្ពស់ក្នុងស្រុកនៅតែបន្តប្រើប្រាស់ស្វាយចន្ទីស្ងួតហក់ឡើងតម្លៃខ្ពស់រហូតដល់8000រៀលក្នុង1គីឡូក្រាមនេះបើយោងតាមគេហទំព័រផ្លូវការរបស់សមាគមស្វាយចន្ទីកម្ពុជា ក្រុមស្វាយចន្ទីស្ងួតបានហក់ឡើងថ្លៃខ្ពស់រហូតដល់ 8,000 រៀលក្នុង1គីឡូក្រាមក្រោយកសិករមួយចំនួនបានហាលស្តុកទុកកាលពីដើមរដូវជាហេតុធ្វើឲ្យការនាំចេញត្រូវស្វាយចន្ទីសើមទៅកាន់ក្រៅប្រទេសមានការធ្លាក់ចុះស្របពេលបាតុភូត El Nino បង្កឲ្យទិន្នផលស្វាយចន្ទីនៅលើពិភពលោកមានការធ្លាក់ចុះដូចគ្នាលោកអ៊ុនស៊ីឡប់ប្រធានសមាគមស្វាយចន្ទីកម្ពុជាបានឲ្យដឹងថាតម្លៃក្រុមស្វាយចន្ទីស្ងួតចាប់ផ្ដើមឡើងថ្លៃឡើងវិញហើយរហូតដល់ 8,000 រៀលក្នុង1គីឡូក្រាមដែលតម្លៃនេះមិនធ្លាប់មានក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះក្រុមស្វាយចន្ទីស្ងួតដែលកំពុងមានទីផ្សារនេះត្រូវបានប្រធានសមាគមស្វាយចន្ទីរំពឹងថានឹងឡើងថ្លៃបន្ថែមទៀតនាពេលខាងមុខលោកអ៊ុនស៊ីឡុតបានលើកឡើងថាក្រុមស្វាយចន្ទីស្ងួតប្រភេទសាច់ឯកពីរបានតម្លៃ 8,000 រៀលក្នុង1គីឡូក្រាមដែលជាតម្លៃមិនធ្លាប់មានក្នុងរយៈពេល5ឆ្នាំកន្លងទៅនេះ ប្រធានសមាគមស្វាយចន្ទីបានអះអាងថាការកើនឡើងតម្លៃនេះគឺដោយសារកសិករជាសមាជិករបស់សមាគមបានចូលរួមហាលក្រុមស្វាយចន្ទីទុកកាលពីខែកុម្ភៈដែលជាពេលក្រុមស្វាយចន្ទីសើមមានតម្លៃថោករហូតដល់ 3,500 រៀលក្នុង1គីឡូក្រាមការរួមគ្នានេះបានធ្វើឲ្យចរន្តក្រុមស្វាយចន្ទីសើមធ្លាក់ចុះនៅលើទីផ្សាររហូតដល់ 32% ហើយធ្វើឲ្យតម្លៃមានការកើនឡើងជាបន្តបន្ទាប់និងអាចមានការកើនឡើងបន្តទៀតនាពេលខាងមុខ លោកអ៊ុនស៊ីឡុតបញ្ជាក់ប្រាប់ថាកត្តាដែលធ្វើឲ្យតម្លៃស្វាយចន្ទីនៅកម្ពុជាមានការប្រែប្រួលខ្លាំងគឺបន្ទាប់ពីកម្ពុជាបានទប់ស្កាត់ការលក់ចេញក្រុមស្វាយចន្ទីក្នុងតម្លៃថោកគួរផ្សំនឹងបាតុភូត El Nino ធ្វើឲ្យទិន្នផលស្វាយចន្ទីនៅលើពិភពលោកមានការធ្លាក់ចុះរហូតដល់ 30% លោកបន្តទៀតថាបច្ចុប្បន្នកម្ពុជានៅសល់ក្រុមស្វាយចន្ទីស្ងួតប្រមាណ 20,000 តោនហើយក្នុងចំណោមនេះគឺមានជាង 10,000 តោនទុកគត់គង់ឲ្យការកែច្នៃក្នុងស្រុក យ៉ាងណាមិញលោកបានសម្ដែងការសោកស្ដាយចំពោះលទ្ធភាពរបស់សហគ្រាសកែច្នៃក្រុមស្វាយចន្ទីក្នុងស្រុកដែលពុំមានទុនបង្វិលសម្រាប់ទិញក្រុមស្វាយចន្ទីក្នុងកំឡុងពេលតម្លៃធ្លាក់ចុះដើម្បីជួយដល់កសិករនាពេលកន្លងមកខ្ញុំបាទនួនបារីដំណឹងថ្មី PNF TV ព័ត៌មានសម្រាប់ប្រជាជនកម្ពុជា